សិក្សាអំពី min min គឺសម្រាប់គណនារកចំនួនលេខតូចបំផុត syntax ស្មើបាទ MIN បើកវង់ក្រចក number 1 comma number 2 comma number 3 number 4ទៅរហូតតោះអញ្ចឹងយើងមើលការគណនាបាទអញ្ចឹងដំបូងគឺយើងត្រូវវាយទិន្នន័យចូលប៉ុណ្ណឹងសិនអញ្ចឹងណាហើយទិន្នន័យនេះគឺយើងអាច copy ពីលំហាត់មុនក៏បានដែរតោះអញ្ចឹងយើងរកមុនគេជាចង់ដឹងថាតើក្នុងចំនួនបាទបន្ទុក Word នេះបន្ទុកប៉ុន្មានតិចជាងគេផុតអញ្ចឹងយើងគ្រាន់មើលទិន្នន័យយើងមានតិចអញ្ចឹងណា80 90 40 80 65អញ្ចឹងយើងដឹងថា40តូចជាងគេផុតហើយអញ្ចឹងយើងបាក់មើលយ៉ាងច្រើនអញ្ចឹងគឺមានរូបមន្តមួយគឺយើងវាយស្មើថាស្មើ MIN បើកវង់ក្រចកបាទយើងអូសពី80ហ្នឹងចំរហូតដល់65រួចចុច enter អញ្ចឹងគឺចម្លើយតូចបំផុតគឺ40ហ្នឹងតែម្ដងបាទអញ្ចឹងយើងចង់គណនា Excel ទៀតអ្នកណាតូចបំផុត PowerPoint អីបាទបន្ទុកបានតូចបំផុតគឺយើង click លើហ្នឹងមកហើយអូសមកដាក់សញ្ញាលេខចេញលេខបូកខ្មៅចេះរួចអូសមកខាងស្ដាំតែម្ដងអញ្ចឹងចម្លើយនេះ50នេះតូចជាងគេបំផុតលើ Excel អញ្ចឹង75 8 5 50 90 75អញ្ចឹង50តូចជាងគេផុតអញ្ចឹងយើងមើលក្នុង PowerPoint នេះគឺបន្ទុក45នេះគឺជាបន្ទុកតូចបំផុតដែរអញ្ចឹងយើងចង់ដឹងថាក្នុងនឹងរូបមន្តអីគឺយើង select លើលេខ40ហ្នឹងមកយើងចូល formula នេះគឺ select លើវាមកស្ដាម copy រួចយើងចុច escape យើង select cell ខាងក្រោមនេះមក apostrophe មួយដក clear ហើយបានយើងមកស្ដាម paste ចេញចេញមកអញ្ចឹង select លើហ្នឹងមកហើយយើងដាក់ពណ៌ក្រហមមក